lời ôn thưa đỏ mà lần
ยืนกรอตายบอกปรังมันเป่าลายพักเมียนใสเวอร์มอกวิ่งมอกก่อนยมรอบอ้นเรียงรอไทยอ้นคงบองอาจอังภัยอ้อยแต่ใสตรอหลับมอกวิ่งFacebook ខ្ញុំក៏ឆែកមើលតែឃើញវីដេអូដែលរៀបរាប់អំពីទុកសោកដែលប្រពន្ធគាត់ចោលរបស់បរិសម្នាក់តាមពិតវីដេអូនោះខ្ញុំក៏បានឃើញដែរបើប្រហែលថ្ងៃកន្លងហើយប៉ុន្តែអត់បានចិត្តស្ដាប់អត់បានចិត្តមើលដល់ពេលគាត់ផ្ញើនេះខ្ញុំមើលពីដើមដល់ចប់ទៅឃើញថាសាច់រឿងកំសត់មែនតើហើយមតិគូម៉ាគាត់ឲ្យខ្ញុំថាបងខ្ញុំចង់យកសាច់រឿងនោះនិពន្ធជាចម្រៀងចូលបងប្អូនខ្ញុំយល់ថាកំសត់ខ្ញុំក៏អូខេជាមួយគាត់ក្នុងការនិពន្ធបាត់ដែរមួយសប្តាហ៍ក្រោយមកខ្ញុំក៏បានជួបពិសាមួយប្អូនអ្នកភ្លេងដើម្បីយើងធ្វើបទនេះចេញរូបរាងឡើងហើយតាមពិតបទនេះយើងបានផលិតរួចរាល់នៅប្រហែលជា2ខែមុនហើយទើបតែបញ្ចេញទៅពេលនេះហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំក៏សូមអភ័យទោសដល់ប្អូនម្ចាស់សាច់រឿងនៅក្នុងសាច់រឿងនោះដែលខ្ញុំបានយកសាច់រឿងរបស់ប្អូនមកនិពន្ធជាចម្រៀងទៅពេលនេះបើសិនប៉ះពាល់អារម្មណ៍អ្វីដល់ប្អូនក៏សូមបងអធិស្ឋានផងបាទចំពោះអារម្មណ៍បាត់ភ្លេងបាត់នេះសម្រាប់ខ្ញុំគឺជាអារម្មណ៍លើកទី1ដែលកំសត់លឺឡំជាមួយនឹងឧបករណ៍ភ្លេងខ្មែរបែបនេះឆ្លាស់ពេលដែលខ្ញុំកំពុងតែធ្វើបាត់នេះខ្ញុំមានអារម្មណ៍ថាកំសត់ខ្ញុំបានដឹងថាបងប្អូនស្ដាប់ទៅសង្កត់ឬក៏យ៉ាងណាដូចខ្ញុំយ៉ាងណាប៉ុន្តែខ្ញុំថាអត់ខ្ញុំផ្ទាល់គឺមានអារម្មណ៍កំសត់មែនទែនហើយខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូននៅតែគ្រប់គ្រងរាល់បទចម្រៀងទាំងអស់ពីប្រតិកម្មផងដែរពេលដែលខ្ញុំបានឃើញវីដេអូនេះហើយគឺខ្ញុំមានអារម្មណ៍អនុគតខ្លាំងមែនទែនពីព្រោះថានៅក្នុងស្ថានភាពបែបហ្នឹងបើគាត់តែខ្ញុំគិតតើវាប្រហែលមែនទែនព្រោះថាគាត់ស្រឡាញ់ប្រពន្ធគាត់ខ្លាំងគាត់អត់ចង់បានអីក្រៅពីចង់បានប្រពន្ធគាត់ត្រឡប់មកវិញខ្ញុំមើលគាត់ក្តុកក្តួលស្ងាត់ថាចង់យំតាមហើយខ្ញុំជឿថាមិនតែខ្ញុំទេអ្នកដែលទស្សនាคลิปវីដេអូដែលជាសភាគាត់នេះហើយគឺមានអារម្មណ៍ដូចខ្ញុំអញ្ចឹងហើយខ្ញុំក៏បានគិតថាខ្ញុំចង់ធ្វើបទចម្រៀងបំផុតសម្រាប់តែជីវិតផ្ទាល់ខ្លួនជាពិតផងគាត់ហ្នឹងខ្ញុំក៏បានផ្ញើคลิปវីដេអូហ្នឹងឲ្យទៅបងស្រង់ហើយសួរគាត់ថាតើអាចប្រតិបត្តិបទចម្រៀងមួយបទនឹងបានអត់គាត់ក៏ប្រាប់ថាចាំតិចសិនមកស្ទុបទៅមកគាត់ប្រាប់ថាអត់អីអូខេហើយសម្រាប់បទចម្រៀងមួយបទនេះគឺបានប្រធម20ទុំអំពីសំណាក់បងប្រុសផ្ទាល់ដែលខ្ញុំយកសាច់រឿងរបស់បងមកច្រៀងដោយសារតែខ្ញុំចង់រៀបរាប់ពីជីវិតពិតមួយដែលកើតនៅក្នុងសង្គមហើយលើបទចម្រៀងមួយនេះបានជួយលើកនៅលើទីផ្សារហើយក៏អរគុណដល់បងប្អូនដែលគាំទ្របទចម្រៀងនេះក៏ដូចជាតែងតែគាំទ្ររូបខ្ញុំបានកន្លងមកប្រពន្ធខ្ញុំទេបងសូមបងអាណិតប្រណីនាងទៅជាច្រើនថ្ងៃចោលខ្ញុំជាប្តីនឹងកូន
ភ្នែកឈោឈឺចាំស្ទើរសោកសំឡឹងមើលកាយមុខកូនបានម្ដាយណាហើយនឹងកែខ្ញុំគឺជាកម្មកដោដើមបីគ្រួសារខំស៊ីឈ្នួលធ្វើការមិនសើបាននៅផ្ទះទេមកបាត់ប្រពន្ធខ្ញុំយំលែងកិនខ្មាស់គេញាតិប្រាប់នាងរត់តាមគេរួចភ្លើងស្នាយតាមហ្វេសប៊ុកខ្វាំងអីស្រីហើយដូចឆងរងបងគេកូនប្រត់ប្រហមរីអាយប្តីវិញរងទុកបើបងមិនដឹងខ្ញុំសូមរៃរាប់ទុំនុកបងហុងនៅលើ Facebook ឲ្យបងបានយល់សេចក្តីប្រពន្ធសុំលាញ់អើយមិនដេកឡើយអូនធ្វើដល់ម្លឹងយើងក្រតែបោកប្រឹងមិនបោកលែផឹកមានស្រីហួរមកវិញមកកូនញុំរកអូនរៀងរាល់ថ្ងៃអូនខំបងអាចអង្ភ័យឲ្យតែស្រីត្រឡប់មកវិញត្រឡប់មកវិញ